Look, with the women, can you hear there? Some change. Your Honor, can I have your leave to address very briefly, Your Honor, on the scheduling matter? Grateful, Your Honor. Your Honor, you give an order on 23rd February 2009 about the scheduling of the trial. And on this order, you indicated that you would inform the parties at a later stage of the date of sitting days in the week of the 1st to the 5th of June. Can I request we would be grateful to Your Honor if we could have some indication about that week, if you intend to sit or not during that week, and if it's possible, if you could give this indication before the 2 weeks of break. And similarly, we would be grateful if we could receive before we take this 2 weeks break, if you could receive some indication for the summer, for July and August, simply if you intend to take some recess or not, it will really help us to organize ourselves and try to planify. I'm grateful. បញ្ហាកាលវិភាកដំណើរការសកម្មភាពនេះអង្គជំរះធានីដល់ភាគីទាំងអស់នៅក្នុងការកំណត់ជាមុននៅកាលបរិច្ឆេទនៃដំណើរការសកម្មភាពប្រចាំសប្តាហ៍ក៏ដូចជាប្រចាំខែដែរគឺយើងកំណត់យ៉ាងតិចមុន15ថ្ងៃទៅ3សប្តាហ៍មិនថាទៅ20ឬ21ថ្ងៃដើម្បីងាយស្រួលភាគីទាំងអស់ចូលរួមក្នុងការសិក្សាស្រាវជ្រាវដើម្បី ធ្វើការពិភាក្សាដេញដោលអំពីសកម្មភាពហេតុផលសប្តាហ៍នេះដោយសារការដែលយើងបានគ្រោងទុកនៅកាលវិភាកក្នុងការដំណើរការសកម្មភាពកន្លងមកវាមិនបានត្រឹមត្រូវទាំងអស់ទេឧទាហរណ៍មក13យើងគ្រោងមួយសប្តាហ៍អញ្ចឹងស្រាប់តែវាមានសាក់សីមួយចំនួនកិលមកត្រូវធ្វើជាមួយនឹងការបង្កើតស21ឧទាហរណ៍អញ្ចឹង ហើយបញ្ហាឥឡូវនេះយើងកំពុងតែធ្វើការអភិវឌ្ឍនៅកម្មវិធីរបស់យើងជាបន្តបន្តដើម្បីយើងថាថ្ងៃប្រហោះអាចព្រឹកឬក៏យ៉ាងយូររសៀលថ្ងៃប្រហោះយើងនឹងបញ្ចេញនៅកាលវិភាកនេះសម្រាប់ចុងខែឧសភាព្រមទាំងខែមិថុនាផងហើយនឹងជាបន្តបន្តយើងធានាថាអង្គជំនះធានាថានឹងកំណត់ ការបរិច្ឆេទក្នុងការដំណើរការសកម្មភាពអង្គហេតុនីមួយៗនឹងក្នុងការធ្វើទឹកខៃកម្មជំនួសចាប់ចោតនឹងសាក់សីគឺយើងនឹងធ្វើជាបន្តបន្តយើងមិនអាចគ្រោងសរុបឲ្យត្រូវបានទេតាមស្ថានភាពនៃដំណើរការដែលយើងអនុវត្តកន្លងមកអញ្ចឹងប្រហែលថ្ងៃនេះយើងបានចាត់ចែងបញ្ហានឹងហើយប៉ុន្តែរងចាំព័ត៌មាននៅសប្តាហ៍នេះមើលថាតើយើងធ្វើសកម្មភាពតាមផែនការគ្រោងទុកនឹងវាត្រូវឬក៏វាមានការអាចថា Mr. President, I'm grateful for that. And the only thing I could add is if in principle you can tell us for the summer, of course we are not asking for a detailed schedule, I perfectly understand your point, but if in principle you can tell us if you intend to take any recess or not for July and August, that would just help us, give us some indication. But I perfectly understand that you will give a detailed schedule only 2 weeks or so in advance. I do understand this point. I'm grateful.
បន្ទានផ្សេងៗនៅមួយថ្ងៃគឺសកម្មភាពគឺយើងធ្វើតែ៣ថ្ងៃទេយើងទុកមួយថ្ងៃសម្រាប់វិភាក្សាគ្នាហើយធ្វើកិច្ចការផ្សេងទៀតហើយប្រសិនបើសកម្មភាពសម្រាប់មួយសប្តាហ៍ហ្នឹងឈប់មួយថ្ងៃឈប់សម្រាប់បន់ឬក៏សម្រាប់បន្ទានផ្សេងៗនៅមួយថ្ងៃគឺសកម្មភាពគឺយើងធ្វើតែ៣ថ្ងៃទេយើងទុកមួយថ្ងៃសម្រាប់វិភាក្សាធ្វើការងារផ្សេងៗហើយបញ្ហាគឺយើងកំពុងតែប្រមើលមើលនៅក្នុងអំឡុងពេលនៃការបដិ
ដោយសារតែបញ្ហាច្រើនដោយអ្វីដែលបានយើងដំណើរការកន្លងមកនេះប្រហែលជាអង្គជំរះនិងមានការកែប្រែឬដំណើរការសម្រាប់ការអាចកាត់បន្ថយមកទៅមួយសប្តាហ៍ 3 ថ្ងៃអីជាដើមហ្នឹងទៅតាមលទ្ធភាពជាក់ស្ដែងប៉ុន្តែបញ្ហាជារួមគឺអង្គជំរះនិងជំរាបជូនជាទូទៅអំពីការបរិច្ឆេទនិងមានបំណងអញ្ចឹងយើងជំរាបទូទៅតែម្ដងអំពីថាត្រូវធ្វើសម្រាប់ការហើយមិនធ្វើសម្រាប់ការដោយដែលយើងបានជំរាប កន្លងមកនេះដូចជាសម្រាប់ថ្ងៃពីថ្ងៃ6ដល់ថ្ងៃ15មិនធ្វើសម្រាប់ការដូច្នេះជាកិច្ចបន្តនេះអង្គជំរះសូមបុគ្គលវេទិកានេះជូនទៅសហប្រញ្ញាដើម្បីធ្វើការអញ្ជើញលោករងវរុ Pardonnez-moi, Monsieur le Président, puisque nous sommes sur des questions de calendrier et avant que nous poursuivions le débat de fond, je souhaitais respectueusement informer la Chambre que je dois quitter Phnom Penh ce soir et que je ne serai donc pas là demain et après-demain. Hier soir, au téléphone, le juge de la mise en état, en anglais pretrial judge, du tribunal spécial pour le Liban, en vertu de la règle 17 du statut du tribunal spécial pour le Liban, le juge de la mise en état tiendra la première audience de ce tribunal demain à La Haye pour décider de la prolongation de la détention, de la mise en liberté des 4 généraux actuellement détenus. Je vous rappelle que ces détenus soulèvent l'irrégularité de leur détention. Le juge de la mise en état a donc décidé de tenir sans plus tarder son audience et en ma qualité de chef du bureau de la défense, ma présence est requise. Je vous remercie de bien vouloir donc excuser mon absence et étant donné la brièveté du délai, je n'ai pas pu faire venir ma remplaçante, mais mon confrère maître Karsavut m'a indiqué qu'il voulait bien de tenir cette audience pendant ces 2 jours. Naturellement, je serai présent à la reprise au mois de mai. Je vous remercie, Monsieur le Président. Monsieur le Président,
Oui, Monsieur le Président, merci de me donner la parole. Ce sera très bref. Je voulais, c'est le sens de ma première intervention, appuyer évidemment totalement ce que vient de dire mon confrère Alain Werner. Vous avez répondu à sa préoccupation. Je me permets d'ajouter néanmoins que lorsque nous présentons une telle demande à votre chambre, ce n'est pas pour un simple problème de confort. C'est évidemment pour un problème de préparation de dossier et de temps nécessaire à l'examen des pièces telle que l'audience aura été programmée pour que nous soyons en phase avec une telle audience. J'ai cependant, Monsieur le Président, une deuxième question. Lorsque nous nous sommes quittés le jeudi 23, votre chambre nous a annoncé que l'audience de l'après-midi était supprimée dans la mesure où, disiez-vous, vous deviez vous réunir pour prendre une décision sur l'utilisation ou la non-utilisation des documents de DCCAM. Vous nous aviez annoncé que votre décision serait portée à notre connaissance lundi 27, c'est-à-dire hier. Nous allons nous quitter jeudi soir prochain pour un long moment d'interruption. Il me paraît là encore indispensable pour une bonne organisation de nos dossiers que nous sachions, partie civile ou défense, et il est important que Maître Roux le sache aussi avant de partir, si oui ou non. Vous savez que j'ai la fâcheuse habitude de poser mes questions de la sorte, oui ou non. Nous utiliserons ces documents. Si nous devons attendre une décision ultérieure. Voilà le sens de ma question, Monsieur le Président. Je vous remercie. Monsieur le Président, je vous remercie. Monsieur le Président, je vous remercie. Monsieur le Président, je vous ប្រហែលជាអាចមានការភ័ន្តច្រឡំក្នុងការនិយាយឬក៏ក្នុងការបកប្រែថានឹងសម្រេចអំពីបញ្ហានោះចេញនៅថ្ងៃច័ន្ទទី20 27នោះដោយហេតុផលនៃសេចក្តីសម្រេចនោះមានលក្ខណៈស្មុគស្មាញហើយមានលក្ខណៈវែងដែលទាមទារឲ្យមានការសរសេរចែងអំពីយោងទៅច្បាប់និងវិធានហើយមានទាំងយុទ្ធសាស្ត្រអន្តរជាតិមួយចំនួនផងនេះគឺទាមទារការធ្វើម៉ត់ចត់មួយបញ្ហាទី2ក្រោយពីធ្វើហើយយើងគណនីអំពីពេលវេលានៃការបកប្រែភាសាអ្នកបកប្រែភាសាមិនអាចធានាការក្នុងការបកប្រែបានទេអញ្ចឹងគោលបំណងនៃការបញ្ជាក់ពីភាសានោះគឺដើម្បីមានឱកាសនៅក្នុងការទៅជែកឲ្យបានដាច់ស្រេចអំពីគោលការណ៍នានាដែលជាមូលដ្ឋានក្នុងការសម្រេចសេចក្តី ហើយបញ្ហាទី2គឺទើបចាប់ផ្ដើមរៀបចំនៅឯកសារនោះហើយបន្ទាប់មកគឺទាមទារការបកប្រែអញ្ចឹងសេចក្តីសម្រេចនោះនឹងប្រកាសនៅពេលដែលសម្ញចូលឡប់មកវិញគឺនៅសប្តាហ៍ទី1នៃឧសភាឯណោះទើបបានតាមគណនីពេលវេលាទៅដោយរងចាំទុកពេលឲ្យអ្នកបកប្រែភាសាគេបានបកប្រែភាសាត្រឹមត្រូវ បញ្ហាមួយទៀតគឺដោយសារយើងរៀបចំបន្ទាន់នោះគឺក្នុងគោលបំណងនៅពេលដែលធ្វើដេញដោលសកម្មភាពដេញដោលឬអង្គហេតុដទៃទៀតបន្តបន្ទាប់នោះដែលកាន់តែមានបញ្ហាជ្រាលជ្រៅនិងស្មុគស្មាញនោះយើងធ្វើកិច្ចការនេះជាមុនដើម្បីឲ្យផ្ដល់ឱកាសឲ្យភាគីលើកឯកសារមកតាមវិធានតាមការណែនាំនៅដើមសម្រាប់នោះ
ចឹងប្រហែលជាអាចមានការភ័ន្តច្រឡំលើបញ្ហានេះគឺមិនមានសម្រាប់ចេញថ្ងៃទី27នោះទេពីព្រោះវាមានលក្ខណៈស្មុគស្មាញនៃបញ្ហា Merci, Monsieur le Président, de votre réponse. J'ai bien noté la complexité de ma question, j'ai bien noté votre réponse. Elle me permet, pardonnez-moi, elle me permet de rebondir sur une deuxième difficulté. Qu'en est-il de la question posée relativement au problème de l'interprétation ? De la traduction. Dois-je comprendre que votre décision sera rendue au même moment? នោះជាសំណើរបស់ភាគីហើយអង្គជំរះបានកត់ត្រាយកទៅពិចារណាសម្រេចត្រង់ថារបៀបក្នុងការសម្រេចយ៉ាងណានោះវាអាស្រ័យទៅលើទំហំនៃសិទ្ធិរបស់អង្គជំរះថាតើអង្គជំរះប្រើសិទ្ធិរបៀបណាចំពោះការចលាយរដ្ឋបាលនោះពលរដ្ឋខណ្ឌនៃអង្គជំរះវាគីការសំណុំរឿងវារឿងដែលឡែកតើអង្គជំរះមានសិទ្ធិបញ្ជាផ្នែកខាងរដ្ឋបាលកម្រិតណាអញ្ចឹងបញ្ហានេះយើងបានទៅចែកវិភាសារួចហើយហើយយើងបានគ្រោងនៅរបៀបវារៈនៃការធ្វើការងាររួចហើយឯកភាពគ្នាជាគោលការណ៍រួចហើយនៅតែចេញលិខិតចុះហត្ថលេខាជាផ្លូវការបញ្ជូនទៅឲ្យរដ្ឋបាលហើយនឹងចម្លងជូនឲ្យភាគីតែប៉ុណ្ណោះ Je vous remercie, Monsieur le Président, je n'ai plus de questions. Merci, Madame la Présidente. Sommes à côté de la Présidente. Je vous remercie, Sommes à la Présidente. Je vous remercie, Sommes à la Présidente. Nous sommes à la Présidente. Nous sommes à la Présidente. Nous sommes à la Présidente. ជារបៀបវារៈនៃការពិភាក្សាដេញដោលនេះពេលនេះបើមានសូមអញ្ជើញអរគុណលោកប្រធានអង្គជំនុំជម្រះតំណាងសហប្រជាញានឹងមានសំណួរដូចខាងក្រោមចំពោះ លោកកាំងកិច្ចអ៊ីវហៅដូចលោកបានជ្រាបស្រាប់ហើយថាបកគមនីសកម្បូជាបានសម្រេចនៅគោលដៅរបស់ខ្លួនយ៉ាងធំសម្បើមគឺបង្កើតមន្ទីរស-26ហើយនៅក្នុងនោះដែរនៅក្នុងខែមីនាឆ្នាំ1976លោកក៏បានក្លាយទៅជាប្រធានមន្ទីរសន្តិសុខស-21ដែរតែនៅពេលនោះ នឹងពេលបន្តបន្ទាប់មកទៀតដែលមានលោកសុនសេនជាប្រធានរបស់លោកនោះហើយក៏ជាសមាជិកនៃបកកុម្មុយនីសកម្ពុជាដែរនោះមានដែរជម្រាបលោកពីគោលបំណងនឹងទិសដៅចំពោះមុខនឹងអនាគតនៃការបង្កើតមន្ទីរស-21នឹងដែរទេ អរគុណលោកព្រះអញ្ញាខ្ញុំសូមគោរពឆ្លើយដោយតទៅស-21ក៏កើតសំទោស-21ដែលខ្ញុំចាប់ទទួលភារកិច្ចជាប្រធាននៅខែមីនា1976នេះជារឿងពិតហើយមេខ្ញុំគឺ លោករុសុនសេនក្នុងផ្ទៃបកគាត់មិនមានជាបកជនធម្មតាទេជាសមាជិកអចិន្ត្រៃយ៍មជ្ឈិមត្រៀមជាបុគ្គលទី7របស់បកហើយឯកសារថ្ងៃ9តុលាឆ្នាំ1975
Pol Pot Procol Pedagic Alcott Chisinatica Pong Nung Chia Net the Tul Cotra Kangang is on the Sop Pong Knong Rung Bumping Kit Pradamat Gana Sama Pay Muni Make him tang than a yeta Pierre Gajra was Sama Pay Mui Men Menji Pierre Twer Jara Gam Day ដែលជាភារកិច្ចប្រឆាំងចារកម្មដែលបារាំងគេហៅថាកុងត្រីស្ពីយ៉ូណាសនឹងខ្ញុំសូមរាយការណ៍ជូនលោកសហប្រលោកប្រធានអាញាប៉ុណ្ណេះសូមជម្រាបចុះការងារបន្តមកទៀតនោះដែលលោកបានបន្តភារកិច្ចជាប្រធានមន្ត្រីស.21នោះតើលោកបានយល់ថាគោលបំណងជាអី តំណាងសាប្រេងគាត់សួរថាបញ្ជាក់ថាគោលបំណងពិតប្រកបរបស់មន្ត្រីស.21មួយចរិតលក្ខណៈរបស់មន្ត្រីហ្នឹងដែលបង្កើតមន្ត្រីហ្នឹងពិចារិតពិតបាទរបស់មន្ត្រីហ្នឹងលោកយល់លោកគាត់ថាលោកបានយល់ពិចារិតរបស់មន្ត្រីហ្នឹងដែលបានបង្កើតហ្នឹង សូមអរគុណលោកព្រះអញ្ញាខ្ញុំសូមគោរពឆ្លើយដូចតទៅប្រវត្តិទាំងមូលរបស់មន្ត្រី21ចែកជាពីរកំណត់កំណត់ទី1នៅពេលដែលខ្ញុំធ្វើជាប្រអនុប្រធានហើយនឹងមុនដែលខ្ញុំធ្វើជាដែលខ្ញុំមកចូលរួមទៅទៀតជាប្រវត្តិសម្បត្តិសម្រាប់អ្នកអន្តរជាតិទាំងទីហ៊ានទាំងស៊ីវិល ចាប់តាំងពីខ្ញុំមកកាន់កាប់កិច្ចការជាប្រធានខ្ញុំជឿថាលោកព្រះអញ្ញាបានចាំឯកសារសំខាន់មួយហើយសេចក្តីសម្រេចចិត្តថ្ងៃ 30 មីនា 1976នេះអំពីការសម្រិតសម្រាំងផ្ទៃក្នុងជួរនិងក្រៅជួរដែលគេប្រកល់ភារកិច្ចតឲ្យកម្មាភិបាលសំខាន់ 4 ក្រុមមានសិទ្ធិសម្រេច បានន័យថាក្នុងចំណោម 4 ក្រុមនោះតើកាលណាគេសម្រេចឲ្យកំទេចហើយពួកអនុខាងក្រោមគឺមន្ត្រីនគរបាលផ្សេងផ្សេងឬអង្គភាពផ្សេងផ្សេងត្រូវតែចាប់បញ្ជូនទៅមន្ត្រីនគរបាលដាក់គុកហើយសួរចម្លើយធ្វើទរណកម្មហើយកំទេចខានបានយើងប្រឆាំងនឹងភារកិច្ចសម្រេចរបស់អា 4 ដូច្នេះខ្ញុំសូមរំលឹកឡើងវិញថាស.21ដែលខ្ញុំឡើងកាន់កាប់កិច្ចការជាប្រធានមិនបានប្រមាណថ្ងៃទេខាងលើចញ្ញាឯកសារនឹងចាប់តាំងពីពេលនេះមកស.21ទទួលភារកិច្ចសម្រាប់សម្ដែងផ្ទៃក្នុងបួនក្រុមនឹងអ្នកណាខ្លះខ្ញុំសូមរំលឹកខ្លីៗជូនលោកព្រះអញ្ញាទី1គឺលេខាភូមិភាកទាំងអស់មាន7នាក់ពពិលភូមិភាក មាន 6 ទេ 7 ទី 2 គឺប្រធានគណៈកម្មាធិការមន្ទីរមជ្ឈិមមន្ទីរ 870 ទី 3 គឺអាចិន្ត្រៃមជ្ឈិមទទួលខុសត្រូវសម្រាប់កំទេចក្នុងតំបន់ឯកក្រេតទី 4 គឺសេនាធិការសម្រាប់កំទេចនៅក្នុងជួរកងទ័ពមជ្ឈិម ដូច្នេះឯកសារក៏មានឯកសារជាគ្រឹះរបស់បកកុម្មុយនីសកម្ពុជាក៏មានឯកសារជាភស្តុតាងនៃនៅសល់ក៏មានវាបញ្ជាក់ថាតាំងពីពេលដែលខ្ញុំបានកាន់កាប់កិច្ចការជាប្រធានស.21មកលែងមានភារកិច្ចសម្រិតសម្រាំងនិរិទ្ធិកាចាស់របស់សាធារណរដ្ឋខ្មែរទៀតហើយគឺសម្រិតសម្រាំងផ្ទៃក្នុងរបស់ខ្លួនឯងនេះសូមអរគុណសូមបញ្ចប់ សំណួរបន្តមកទៀតមានដូចខាងក្រោមនៅក្នុងដំណាក់កាលស៊ើបអង្កេតនោះលោកបដិសេធថានៅមន្ទីរស.21
ມັນដែរមានការចាប់ខ្លួននេះបាទប៉ុន្តែនៅក្នុងដំណាក់កាលសកម្មភាពនេះវាហាក់ដូចជាលោកទទួលស្គាល់ថាមានការចាប់ខ្លួនរបស់មន្ត្រីស.21ឧទាហរណ៍ដែលមានការចាប់ខ្លួនរបស់ឈឹមសំអោកហៅប៉ង់នោះដែលនៅផ្ទះរបស់លោកនោះតើមែនទេហើយ ទីមួយថាតើអ្នកធំចំនួនប្រមាណអ្នកដែលបានចាប់ខ្លួននៅផ្ទះរបស់លោកអរគុណលោកសហប្រតិញ្ញាដែលលើកបញ្ហានេះដើម្បីឲ្យខ្ញុំបញ្ជាក់កន្លងរួចមកហើយមានការតិចវេកគ្នានៅរាជការស៊ើបអង្កេតពិតពីព្រោះគង្សិតរបស់ពាក្យចាប់វាមិនត្រូវគ្នា បញ្ញត្តិរបស់ពាក្យចាប់ក្នុងគង្សិតរបស់ពាក្យចាប់មិនត្រូវគ្នាខាងការិយាល័យព្រះអញ្ញាចូលចិត្តនិយាយថាចាប់គឺស.21មានអ្នកសម្រេចផងហើយទៅធ្វើសកម្មភាពផងនេះដែលខ្ញុំបដិសេធបើសិនទីនិយាយថាអា4ក្រុមនឹងវាសម្រេចស.21គ្រាន់តែជាអ្នកអនុវត្តសកម្មភាពធ្វើម៉េចឲ្យស្ងាត់ កុំឲ្យតដៃបានកុំឲ្យរត់រួចហើយបញ្ចូលគុកឲ្យបានអានឹងស.21មានធ្វើមែនទី1ធ្វើលើកុយធួនទី2ធ្វើលើឈឹមសំអុកហៅប៉ងដូច្នេះអា.21នេះក៏ដូចជាមន្ត្រីនគរបាលផ្សេងទៀតដែរនិងអង្គភាពដើមរបស់គេសម្រេចភារកិច្ចទៅតាមបទបញ្ជារបស់អាក្រុម4ក្រុមនឹងសូមបញ្ជាក់ប៉ុណ្ណេះសំខាន់គឺរឿងយើងមិន ຈົນຍົນគ្នាខាងກອງສັບຂອງປີອະຄົນສຳນວນທາງក្រោមມີໂດຍຕໍ່ទៅໃນពេលដែលលោកឡើងជាប្រធានមន្ត្រីស.21លោកបានឆ្លើយថាលោក ថាគ្មានអ្នកណាបញ្ជូនមកមកមន្ទីរស.21ដែលគ្មានឆ្លងកាត់សុនសេននេះមិនចឹងក្នុងន័យនេះបានបញ្ជាក់ថាលោកនោះបានដឹងទាំងអស់នៅរាល់អ្នកដែលបញ្ជូនចូលមកមន្ទីរស.21មិនចឹងឯងដែលក្នុងនោះដែរតែលោកបានបដិសេធថាលោកមិនបានដឹងទេក្នុងករណីដែលចាប់ មានសាស្ត្រាចារ្យមួយដែលមកពីបារាំងឈ្មោះភឹងតុននោះលោកថាលោកអត់ដឹងទេមែនទេលោកសហប្រតិញ្ញាខ្ញុំទុកបញ្ហានេះនិយាយនៅពេលណាដែលយើងពិភាក្សាគ្នាណែពីរឿងលោកគ្រូភឹងតុនជាមួយនឹងដំណឹងរដ្ឋបព្វវិនិច្ឆ័យដែលជាបុត្រីច្បងរបស់លោកគ្រូនេះគាត់នៅទីនេះទេតំណាងអាចារ្យគាត់ចង់សួរបញ្ជាក់ថាលោកដឹងឬមិនដឹងទេគាត់ថា ពីពេលវេលារបស់លោកបាទបាទខ្ញុំទៅសេនៅក្នុងកំណត់ហេតុខ្ញុំដែលរៀបការជូនអ្នកស្រីភឹងគុតសិនធារីរួចហើយវាជាបញ្ហាមួយដែលខ្ញុំមិនដឹងមែនគ្រូរបស់ខ្ញុំគ្រូរបស់ខ្ញុំដែលខ្ញុំគោរពខ្ញុំពិតជាមិនដឹងមែនហើយយើងចាំតែជជែកគ្នាល្អិតដល់ពេលនោះ លោកប្រញ្ញាព្យាយាមក្នុងការរកមធ្យោបាយដើម្បីតាំងសំណួរឲ្យចំអង្គហេតុដែលដាក់មកធ្វើសម្ដែងការព្រោះអង្គហេតុដែលយើងធ្វើសម្ដែងការនេះអង្គហេតុពាក់ព័ន្ធមួយនឹងការបង្កើតនៃមន្ទីរសន្តិសុខសន្តិបាល ស.21ហើយនឹងអាចពាក់ព័ន្ធជាមួយនឹងតាខ្មៅបញ្ហាតាខ្មៅនេះដោយសារយើងមិនកំហិតដោយសារយើងអត់បានធ្វើសម្ដែងការទៀតទេអំពីប្រតិបត្តិការដោយសារតាខ្មៅនេះជាមូលហេតុ ដែលនាំឲ្យការកើតមុនហើយក៏ជាមូលហេតុគួបផ្សំក្នុងការនាំឲ្យក៏កើតមន្ទីរសន្តិសុខស.21ដែរដោយសារតែខ្មៅនឹងវាជាគេដំណែលរបស់703អង្គភាព803នេះបានមានគុកនៅតែខ្មៅស្រាច់ហើយដល់ពេលបង្កើតស.21ក៏បានបញ្ចូលជាបណ្ដាបណ្ដាពីតែខ្មៅមកក្នុងមន្ទីរស.21អញ្ចឹងហើយបានជាយើងធ្វើការអង្គហេតុនៃការ
ពីភាសាដេញដោនេះជាប់នឹងការបង្កើតមន្ទីរសន្តិសុខស.21ទៅនឹងគុកតាខ្មៅនោះអញ្ចឹងកាលណាកាលបើយើងមានការធ្វើប្រហែសអាចចូលជ្រៅទៅអង្គហេតុផ្សេងទៀតដូចជាអង្គហេតុអនុវត្តគោលនយោបាយបច្ចុប្បន្នឬក៏ចំនួនប្រដាប់អាវុធឬក៏សំខាន់គឺអាចភាន់ច្រឡំទៅកិច្ចប្រតិបត្តិការព្រោះនៅកិច្ចប្រតិបត្តិការជាអង្គហេតុធំហើយមានលក្ខណៈ ស្មុកស្មាញហើយក៏យើងចង់ឲ្យមានការច្បាស់លាស់នៅអង្គហេតុប្រតិបត្តិការដែរដែលមានតាំងពីការចាប់ខ្លួនការចាត់បញ្ជូនការឃុំឃាំងការសួរចម្លើយធ្វើទណ្ឌកម្មនិងការកំទេចអញ្ចឹងគឺអង្គហេតុនេះជាចម្បងគឺនៅអង្គហេតុដែលប្រតិបត្តិការស.21បាទអរគុណលោកប្រធានអង្គជំនុំជម្រះដែលបានរំលឹកដល់យើងខ្ញុំ សំណួរបន្តទៅទៀតវាពាក់ព័ន្ធនឹងការបណ្ដោះបណ្ដាលដែលអង្គជំនុំជម្រះនឹងបានសួរលោកហើយលោកក៏បានឆ្លើយជាបន្តបន្ទាប់រួចមកហើយដែរតំណាងឯកសារគាត់ចង់សុំសួរបញ្ជាក់ពីចរិតនៃការបណ្ដោះបណ្ដាលនឹងតើឯកសារដែលយកមកបណ្ដោះបណ្ដាលនោះវាឯកសារអ្វីខ្លះនិយាយពីឯកសារតើឯកសារនោះវាមានចរិត ពីនិយាយអំពីបញ្ហាសន្តិសុខនឹងដែរឬទេទី1ទី2តើអ្នកដែលបណ្ដោះបណ្ដាលលោកហ្នឹងតើអ្នកណាដែលមកបណ្ដោះបណ្ដាលលោកក្នុងរយៈពេលដែលលោកអញ្ជើញមកទីក្នុងព្រំពេញដើម្បីបណ្ដោះបណ្ដាលនៅក្នុងថ្ងៃខែឆ្នាំដោយអង្គជំនុំជម្រះហ្នឹងបានសួរឲ្យលោកបានឆ្លើយពីមុនរួចមកហើយនោះ សូមជម្រាបលោកប្រេងាជាទីគោរពដូចតទៅអំពីការបណ្ដោះបណ្ដាលខ្ញុំទទួលការបណ្ដោះបណ្ដាលពីមេខ្ញុំរាល់ឆ្នាំតាមការវគ្គរៀនសូត្រនយោបាយក្នុងមួយលើកឯកសារមានចែកជា3ប្រភេទគឺឯកសារនយោបាយឯកសារសតិអារម្មណ៍ នឹងឯកសារចាត់តាំងហើយក្រោយពីអូទិសនាមហើយដូចខ្ញុំបានរៀបការជំរាបលោកចៅក្រមឡាវែងមិញអញ្ចឹងត្រូវមានការពិភាក្សាគ្នាតាមក្រមដើម្បីយល់ជំរឿឯកសារនេះមួយមួយរួចហើយបានយើងខ្ញុំធ្វើប្រវត្តិរូបបដិវត្តនិងជីវទស្សនៈបដិវត្តបង្ហាញគ្នាទៅវិញទៅមកក្នុងក្រមរៀនសូត្រ មកឆ្នាំយើងខ្ញុំធ្វើម្ដងចេញពីនោះមកមានកម្មាភិបាលមួយចំនួនយើងខ្ញុំត្រូវបញ្ជូនទៅរៀននៅសេនាធិការមិនមែនទៅរៀនជាមួយលោករុសសំសេនទេភិកច្រើនទៅរៀនជាមួយមិត្តសອບមិត្តសោមឈ្មោះដើមពេជ្រឆនជាមួយការសេនាធិការឯចំណែកយើងខ្ញុំបើកវគ្គបង្រៀន កម្មាភិបាលមួយចំនួនដែលមិនបានបញ្ជូនទៅរៀននៅឯសេនាធិការដូចនេះជាប់ជាប្រចាំរាល់ឆ្នាំគេហៅថាវគ្គសិក្សានយោបាយប្រចាំឆ្នាំក្រោយពីនោះខ្ញុំបានបើកវគ្គរៀនសូត្ររបៀបសួរចម្លើយនៅពេលដែលចាប់ផ្ដើមបើកមន្ទីរស.21ភ្លាមឲ្យពួកកម្មាភិបាល ដែលជាអតីតយុទ្ធជននឹងកម្មាភិបាលកងពលប្រាំបីខាងរបៀបសួរចម្លើយឯកសារនេះខ្ញុំឃើញមិត្តម្នាក់កត់កត់ចំណងជើងរបស់កត់កត់សេថាបញ្ជីសិទ្ធិទេសន្និបាលស.21នយោបាយសិទ្ធិអារម្មណ៍ចាត់តាំងតែតាមពិតជាឯកសារដែលខ្ញុំអតិសនីមអំពី របៀបសួរចម្លើយនិងនយោបាយក្នុងការសួរចម្លើយសិភុនោះមានចងក្រងគេចងក្រងស្អាតរបស់គេមិត្តនងប៉ុន្តែលើកក៏ស្លាប់ទៅហើយបើតាមខ្ញុំស្មានប្រហែលជាសិភុរបស់មិត្តពូលផាលីរបស់មន្ត្រី21ដល់កាលមកខ្ញុំពង្រៀនវគ្គខ្លីៗៗៗៗអ្នកដែលគាត់ទាន់គឺបងមុំណៃឯកសារបងមុំណៃដែលសហប្រិយអញ្ញាអសុំទោសសហចៅក្រុមស៊ើបអង្កេតលោកបកលឲ្យខ្ញុំ
នៅខាងចុងសឹកតែជាវគ្គដែលខ្ញុំបង្រៀនបណ្ដោះបណ្ដាលកម្មាភិបាលសួរចម្លើយអំពីរបៀបសួរចម្លើយខ្ញុំបង្រៀននេះក៏អាស្រ័យដោយខ្ញុំបានទៅជួបមេជាញឹកញាប់មេណែនាំមកខ្ញុំយកមកបង្រៀនសរុបមកនិយាយមួយម៉ាត់ឯកសារនេះ វាចាក់ជ្រឹមរឹតទៅខាងទស្សនៈវណ្ណៈនិងការតស៊ូវណ្ណៈហើយនិងប្រតិកម្មវណ្ណៈអធនបើយើងមើលជំនីខ្លឹមសារកុម្មុយនីសវាស្រួចស្រាវក៏ប៉ុន្តែបើយើងមើលមកខ្លឹមសារបច្ចុប្បន្ននេះគឺជាខ្លឹមសារអុក្រិតមេរៀនអុក្រិតដែលយើងបញ្ចេះគេឲ្យធ្វើអញ្ចេះឲ្យធ្វើអញ្ចោះទៅរកទិសអុក្រិតខ្ញុំសូមបញ្ចប់អរគុណលោកកង្កែអៀវ ដោយលោកបានជ្រាបស្រាប់ហើយថាមន្ទីរស.21វាមានអាគារ A B C D ដូចដែលលោកបានចង្អុលបង្ហាញនៅក្នុង slide កាលពីថ្ងៃបន្តបន្ទាប់មុននៅក្នុងនោះវាមានអាគារដូចជាអាគារ B និង C វាមានសាងសង់នៅបន្ទប់តូចតូច សំណួរសួរថាតើបន្ទប់តូចតូចនោះត្រូវបានសាងសង់ឡើងនៅពេលណាហើយក្រុមខាងណាដែលបានមកសាងសង់បន្ទប់តូចតូចសម្រាប់ដាក់មនុស្សអ្នកទោសដែលឃុំឃាំងនោះហើយអ្នកណាអនុម័តឲ្យធ្វើបន្ទប់តូចតូចដើម្បីដាក់នោះពីព្រោះអីលោកធ្លាប់បានឆ្លើយហើយថាវាមាននៅក្នុងមន្ទីរស.6វាមានបន្ទប់ធំដែលដាក់អ្នកទោសជារួមនិងដោយឡែក Som Som korup rika chun lo priya nya lu ta tư Nau pel del me sam rach oi khnyom yok Ngut sha lai phnya yat Thua jik lãnh khung phyang phyang Khnyom miên ka យើងកាលនោះហៅទៅជូនតិចតិចចុះក៏បញ្ជាឲ្យមិត្តហោះធ្វើអាបន្ទប់តូចតូចនឹងដោយលោកបរិអញ្ញាជ្រាបហើយមិត្តហោះធ្លាប់ជាប់គុកធ្លាប់ស្កលពេស៊ីធ្លាប់ស្កលសេលលអង្ឌីវីឌូអែលនៅពេស៊ីដូច្នេះយើងខ្ញុំបាញ់និយាយច្រើនទេថាមិត្តហោះធ្វើសេលលហើយបានបងគេក៏ធ្វើទៅខ្ញុំជាអ្នកសម្រេច ហើយបញ្ជាក់ថាករណីនេះខ្ញុំអត់បានរៀបការជូនមេទេវាជាអំណាចឯករាជ្យរបស់ខ្ញុំក្នុងការចាត់ចែងកិច្ចការនេះសូមបញ្ជាក់ប៉ុណ្ណេះលោកធ្លាប់បានបញ្ជាក់ ជាច្រើនដងហើយថាដោយជួនអង្គជំនុំជម្រះនៅការសួរចម្លើយដែលនៅពេលដែលបង្កើតបន្ទីស.21នោះមានការបង្កើតក្រុមសួរចម្លើយមានក្រុមស្លូតក្រុមកាយក្រុមអង្គៀមនិងស្ត្រីជាដើមតើលោកអាចប្រាប់បានទេថាតើរចនាសម្ព័ន្ធនិងរូបមន្តនៅក្នុងការសួរចម្លើយនោះមានអ្វីខ្លះដែលក្នុងការសួរចម្លើយអ្នកទោស នីមួយៗនោះក្នុងនោះដែរលោកក៏បានធ្លាប់ឆ្លើយហើយនៅក្នុងកំណត់ហេតុដែលមានលេខ D 20 ដែលលោកបានរៀបរាប់យ៉ាងក្បោះក្បាយនៅក្នុងនៅចៅក្រមសើបង្កេតតើនៅពេលនេះលោកអាចបញ្ជាក់បន្ថែមជូនអង្គជំនុំជម្រះពីរូបមន្តនៅក្នុងការសួរចម្លើយអ្នកទោស ដែលលោកនៅក្នុងសម័យកាលដែលលោកបានឆ្លើយនៅពេលនោះបានទេខ្ញុំលោកហ្វ្រង់វ៉ារូចង់និយាយអីនោះអញ្ជើញវិញមីក្រូបាទ merci
Oui, Monsieur le Président, je crois que Monsieur le Procureur est encore une fois un peu en avance sur le calendrier. Pour l'instant, la Chambre n'est pas venue dans le détail des méthodes de torture. On s'est contenté de regarder l'organigramme. Et là, Monsieur le Procureur pose des questions qui ne font pas partie de notre audience d'aujourd'hui. Merci, Monsieur le Président. ក៏ខ្ញុំក៏របស់លោកមេធាវីការពារក្តីជាការត្រឹមត្រូវអញ្ចឹងសំណួរនេះគឺខ្ញុំចាប់ចោតមកឆ្លើយទេហើយរំលឹកលោកប្រិញ្ញាគឺសូមបន្តសំណួរផ្សេងទៀតសូមរំលឹកឡើងវិញថាសំណួរពាក់ព័ន្ធជាមួយនឹងកិច្ចការទាំងឡាយនៃអង្គហេតុដែលតាក់ទិនជាមួយនឹងការបង្កើតមន្ទីរសន្តិសុខស.21ហើយនិងពាក់ព័ន្ធជាមួយនឹងគុកនៅពេទ្យឃាត់តាខ្មៅតែប៉ុណ្ណោះអញ្ចឹងឲ្យមានការប្រចាំប្រជែងហ្នឹងបញ្ហាហ្នឹងខ្ញ
ធ្វើការប្រជាអំពីវិធានដែលយើងបានកំណត់នេះនោះនឹងយើងនឹងមិនឲ្យសួរទេណានៅអង្គហេតុបន្តទៀតដែលយើងនឹងធ្វើសកម្មភាពនៅពេលក្រោយ អង្គជំនុំជម្រះដែលបានរំលឹកបន្ថែមទៀតប៉ុន្តែតំណាងឯកគាត់ចង់សួរបង្ហាញពីការបង្កើតនោះវាធម្មតាវាមានបង្កើតជាផ្នែកនៃការសួរចម្លើយដូច្នេះចង់ភ្ជាប់អាស័យរឿងនោះនៅក្នុងការបង្កើតនៅក្នុងការសួរចម្លើយនឹងទេដែលមានក្រុមនីមួយៗនឹងមិនមែនចង់សួរលម្អិតពីបញ្ហាធ្វើទៅរនកម្មទេបាទសំណួរបន្តទៅទៀតពីបញ្ហានៅមន្ទីរស-21នោះវាមានក្រុមអ្នកថតរូប ដោយលោកធ្លាប់បានឆ្លើយបញ្ជាក់អង្គជួនអង្គជំនុំជំរះហ្នឹងថាតើហើយក្នុងនោះដែរលោកបានបញ្ជាក់ថាការថតរូបហ្នឹងវាមានសិទ្ធិមនុស្សដែលសល់ពីក្រមបំពេលរយ៣ហើយសម្ភារៈទាំងអស់នោះគឺជាចៃផ្ន់នៅសម័យលន់នល់ដែលបានបន្សល់ទុកហើយយកមកប្រើប្រាស់បន្តបន្ទាប់មកទៀត សំណួរគាត់ចង់សួរថាតើបន្តបន្ទាប់មកទៀតក្រុមអ្នកថតរូបនោះដែលមានការទៅយកទៅវឹកវើនទៅហាត់បន្ថែមនៅក្នុងការយកមកប្រើប្រាស់ដែលក្នុងការបង្កើតមន្ទីរស-21នៅថែមទៀតទេលោកបរិអញ្ញាជាទីគោរព ខ្ញុំសូមរីកាជូនបន្តទៅរឿងម៉ាស៊ីនថតនេះហាងម៉ាស៊ីនថតរូបនៅផ្សារថ្មីច្រើនណាស់ដូច្នេះកង់ប៉ុល703យកបាន1 2អីគេចែកទៅស-21តាមរយៈណាតក៏ច្រើនដែរទាំងហ្វីលទាំងបិទអាប់ថតទាំងអីទាំងអស់ឯចំណែកជាងថតរបស់ស-21រៀន អំពីជាងថតរបស់703មិត្តស្រៀងទៅរៀនពីមិត្តយេមិត្តយេជាងថតរបស់703ហើយក្រោយមកក៏បង្រៀនគ្នាគេនៅក្នុងចំណងគ្នាគេប៉ុណ្ណឹងទេគ្មានបានទៅរៀនឯណាទៀតទេនេះសូមបញ្ជាក់ជូនត្រឹមប៉ុណ្ណេះដល់ខ្លីសមអរគុណ Thank you, Mr. President. I'm going to try, Mr. Kangkek Yu, to ask you some very short questions. And I hope it would be of great assistance to the trial chamber if you listen to my questions and responded as briefly as you can to only those questions. Thank you.
Firstly, I'd like to ask you about your request in May 1975 to be transferred away from security and into industry. You have told us you made your request to Cheng On, the secretary of Sector 15. That is correct so far. Yes? ខ្ញុំសូមបញ្ជាក់ថាការលើកឡើងរបស់លោកព្រះរាជអាជ្ញាត្រឹមត្រូវទាំងអស់រឿងពិតកាលនោះខ្ញុំពិតជាចង់រត់ចោលការងារនគរបាលនេះមិនលើកទៀតលើកទី1ខ្ញុំបានរាយការណ៍ហើយខ្ញុំចង់រត់ចោលការងារនគរបាលនេះនៅពេលឆ្នាំ 1973 ដែលពួកអ្នកទោសគេបះបោចឆក់កំភ្លើងបានម្ដងដោយយកលេសទាមទារឲ្យបង្គួន គឺវនវេតដាក់ទោសទណ្ឌខ្ញុំនឹងអនុបានខ្ញុំរួចចេញតែគាត់មិនព្រមដាក់ទោសដល់ក្រោយនេះខែមេសាថ្ងៃ30ខ្ញុំបញ្ជូនអ្នកដែលនៅសល់ទៅមន្ទីរនគរបាលតំបន់ 2 ពីអាមន្ទីរនគរបាលនេះចង់តែនៅខាងឧស្សាហកម្មជាមួយបងចេញអនេះគឺតាមពិតខ្ញុំសុំមែនក៏ប៉ុន្តែខាងលើមិនព្រមសូមបញ្ជាក់ថានៅថ្ងៃដែលអូទិសនាមការកកកើតមន្ទីរស.26នេះសុនសេននិយាយមួយម៉ាត់របៀបជាលក្ខណៈលួងចិត្តខ្ញុំមិនក៏នៅខាងសំដបាល់តរទៅទៀតខ្ញុំក៏នៅខាងយោធាតរទៅទៀតចប់ មេញយេប៉ុណ្ណឹងមកយើងឈានតវ៉ាសម័យកុម្មុយនីសពិបាកណាស់ដូច្នេះសរុបមកវិញខ្ញុំសូមអរគុណលោកព្រះរាជអាជ្ញាដែលលើកយករឿងនេះមកសួរខ្ញុំខ្ញុំសូមបញ្ជាក់ថាចិត្តខ្លាំងខ្ញុំគឺពិតជាចង់រត់ទៅកម្មកមែនទៅឧស្សាហកម្មមែនសូមចប់ So let me understand exactly what you said to Cheng An, who was your superior in the party. Did you say to him, I don't want to work in security, I don't like it? Or did you say to him, I don't like having to give orders to kill people? Tell us. ក៏លោកអាចប្រាប់យើងបានទេអ្វីទៅថាជាអ្វីដែលលោកបាននិយាយបាទឬក៏ស្នើទៅលោកចែងអននោះលោកព្រះរាជអាជ្ញាជាទីគោរពខ្មែរមានពាក្យភាសិតមួយម៉ាត់គេថាចង់បាច់តែគេបកក្តាមបង្ហាញអាចទេខ្ញុំនិយាយពាក្យខ្មែរនៅទៅប្រហែលជាលោកព្រះរាជអាជ្ញាយល់ ខ្ញុំមិនហ៊ានជម្រាបបងចេញអនថាខ្ញុំស្អប់ការងារសន្តិសុខទេខ្ញុំថាខ្ញុំចង់ទៅធ្វើការជាមួយបងខាងឧស្សាហកម្មថាបងអើយបងខ្ញុំហើយនឹងចេញអនមានមនោសញ្ចេតនាគ្នាពិតប្រាកដខ្ញុំស្រឡាញ់គាត់ជឿទុកចិត្តគាត់ក៏ស្រឡាញ់ខ្ញុំជឿទុកចិត្តខ្ញុំដែរប៉ុន្តែជឿទុកចិត្តដូចខ្ញុំបានជម្រាបលោកចៅក្រុមឡាវែងមិនសមមិញគេស្រឡាញ់ខ្ញុំជឿទុកចិត្តខ្ញុំ ក្នុងឋានៈខ្ញុំជាបែករីមួយដ៏ស្មោះត្រង់ស្រាប់មកវិញខ្ញុំសូមជម្រាបព្រះសហប្រិយអាជ្ញាថាລະបៀបនិយាយជាមួយនឹងខាងលើយើងខ្ញុំអត់ដែរហ៊ានបើកបកក្តាមបង្ហាញអញទេមិនលាតត្រដាងទាំងអស់ចិត្តយើងនេះស្អប់មន្ទីរនគរបាលទេជាមួយបងប្អូនក៏ដោយខ្ញុំមិនដែរហ៊ាននិយាយថាបងអើយខ្ញុំស្អប់ការងារនគរបាលណាស់ទេខ្ញុំថាបងអើយខ្ញុំធ្វើខុសបងដាក់ទោសខ្ញុំមកហើយដេញខ្ញុំចេញពីនគរបាលឬខ្ញុំធ្វើការងារនេះអត
Paneh. Yes, thank you. Sahapriyanya, ba somokkon.
So, as I understand it, it was more by way of a suggestion to be transferred to industry than a request to be transferred out of security because you didn't like it. That's, I've understood it correctly, have I? សូមគោរពលោកព្រះអញ្ញាសំណួរលោកខ្ញុំចូលជម្រឹងមិនតាន់បានទេប៉ុន្តែខ្ញុំនិយាយពីជម្រឹងចិត្តថ្លើមខ្ញុំនៅពេលនោះឧស្សាហកម្មរបស់បងចេញអនក្នុងក្រមការគ្រប់គ្រងរបស់បងវូនគឺវូនវេតមកខ្សែទៅឯចំណែកការងារសន្តិសុខនេះកាលនោះមិនទាន់ឃើញរូបរាងទេ កប៉ុន្តែវាជាការងាររបស់លោកគ្រូសុនសេនមកផ្នែកទៅទៀតខ្ញុំមុនថ្ងៃ17មេសាជាពិសេសមុនថ្ងៃ30មេសាខ្ញុំនៅក្រោមការគ្រប់គ្រងរបស់លោកគ្រូសុនសេនក៏ពិតមែនក៏ប៉ុន្តែបងចេញអនក៏មានទួនាទីជាលេខាសាខារបស់ខ្ញុំលេខាសាខារបស់ខ្ញុំដូច្នេះខ្ញុំសូមគាត់ទៅនៅជាមួយនឹង គាត់គឺខ្ញុំសុំបងចេញអន់តើនៅជាមួយនឹងគាត់វាជាសំណូមពរមួយរបស់ខ្ញុំមិនចំទៅវាយថាអូខ្ញុំស្អប់ការងារនគរបាលនេះគឺខ្ញុំសុំមកនៅជាមួយបងយើងជ្រើសផ្លូវដើរមួយថ្មីពេលដែលក្រសួងទៅនឹងការថ្មីនេះសូមបញ្ជាក់ជូនលោកព្រះអញ្ញាប៉ុណ្ណេះ But what do you tell us in court is that in fact you were very reluctant to perform your duties as a security cadre. My question is, did your direct superior Son Sen know about your reluctance to work in security? ខ្ញុំជម្រាបលោកព្រះអញ្ញាការងារខ្លះមេខ្ញុំក៏បានសូមបញ្ជាក់ថាមេខ្ញុំលីសង់ស្គីខាងភីសីកូពេដាហ្គោខាងចិត្តសាស្ត្រគ្រូកោសលប៉កែណាចូលចិត្តស្ទង់មើលទឹកចិត្តមនុស្សដូច្នេះរឿងអីក៏ខ្ញុំមិនសូវហ៊ានលាក់គាត់ទេ ខ្លាញ់អាតំណឹងមួយក៏ប៉ុន្តែខ្ញុំជឿថាមេខ្ញុំដឹងចំណុចខ្សោយខ្ញុំច្រើនដែរដឹងចំណុចខ្សោយខ្ញុំច្រើនដែរដូចកំណត់ចំណុចខ្សោយខ្ញុំមិនហ៊ានសម្លាប់មនុស្សចំណុចខ្សោយខ្ញុំមិនហ៊ានធ្វើទរណកម្មមនុស្សក៏ប៉ុន្តែគេក៏ដឹងចំណុចខ្លាំងខ្ញុំដែរគឺត្រង់នឹងគេគ្មានលក្ខខណ្ឌទេដូច្នេះ Let me put it another way, one final time. Can you confirm that you didn't tell anybody directly that you hated security work and you were reluctant to work, reluctant to do it? I've understood that correctly. ជំរាបប្រសាសន៍លោកព្រះអញ្ញាសូមបីតែមិត្តប៉ុនហើយនឹងបងមកម្លាយនឹងខ្ញុំណៃហិនជំរាបដែរប្រពន្ធខ្ញុំកាន់តែណាស់ទៀតរឿងដាច់ដល់ឡៃពីពីគ្នាការងារផ្សេងរបស់ខ្ញុំការងារគេផ្សេង Now
we have established that you hated your work, but you did not specifically tell anyone that you hated your work. My next question, did you have any interest in security work at all? Did it fascinate you, for example? សំណួរនេះទូលាយណាស់ខ្ញុំសូមសាកល្បងជម្រាបតាមចំណុចដូចតទៅការងារសន្តិសុខនេះខ្ញុំដឹងហើយថាវាប៉ះពាល់ដោយអយុត្តិធម៌ទៅលើមនុស្សក្នុងការចាប់មនុស្សខ្ញុំបានជម្រាបជាហោហែមកតាមពិសោធន៍ សំណួរសួរចម្លើយបើសិនជាសួរឲ្យមុតចន់គិតគូថ្លឹងថ្លែងជ្រួលបួលសាច់រឿងដែលគេរាយការណ៍ពិតយ៉ាងច្រើន 50% យ៉ាងច្រើនបំផុតហើយ 50% ខ្ញុំនិយាយនេះគឺខ្ញុំនិយាយតាមពិសោធន៍ដែលខ្ញុំខិតខំសួរឈ្មោះង៉ែតសំបុនហៅរំពេបែរជាមកខែជាងក៏ប៉ុន្តែ រឿងដែលមិនពិតក៏មានច្រើនដែរឧទាហរណ៍ង៉ែតសំបុនហៅរំពេឆ្លើយប្រាប់ខ្ញុំថាមេរបស់គាត់គឺដាញ់សានខ្ញុំមិនជឿដឹងថាមេរំពេបានទៅរៀនក៏ប៉ុន្តែមេដូចមិនដាញ់សានគេតំណាងរាសក៏ប៉ុន្តែនិយាយពីឈ្មោះវិញខុសស្លាស់ទាំងអស់ ឡាំសៀមេងឡាំពេងសៀឯនឹងអ្នកនិពន្ធឥឡូវនៅរស់ហើយតាមរំពេឆ្លើយសិតតែបញ្ជូនទៅអមយ៉ាងតែបង្កប់សម្ងាត់នៃនោះដូច្នេះសរុបមកខ្ញុំចាប់អារម្មណ៍ថាចម្លើយមិនត្រឹមត្រូវទេខ្ញុំតែងតែរំលឹកនិយាយអំពីកុនចិនម៉ាខ្សែជាកុនប្រឆាំងចារកម្មដែលចិនគេរៀបចំឡើង ដើម្បីឲ្យកម្មាភិបាលសួរចម្លើយគិតគូពិចារណាឲ្យបានហ្មត់ចត់ប៉ុន្តែលទ្ធភាពនៃកម្ពុជាគេមិនគិតគូទៅរកបច្ចេកទេសវិទ្យាសាស្ត្រខាងប៉ូលីសដើម្បីធ្វើការងារទេតំណឹងដែលយើងត្រូវតែធ្វើការងារតាមគេបង្ខំដឹងហើយថាឆ្លើយទៅវាខុសមនុស្សដែលគេឆ្លើយដាក់នឹងពាសណាពាសណីជាមិនរួច នេះជារឿងដែលយើងដឹងក៏ប៉ុន្តែជិះពីធ្វើវាមិនរួចដល់និយាយណាស់ណាស់ពុនមុនកថាមិនអាយគេគេចេះធ្វើការរបស់គេដែរណាសរុបមកវិញឯកសារនៅមានគឺឯកសារថ្ងៃ 9 ដុល្លារ ឆ្នាំ 1975 គឺអង្គប្រជុំអចិន្ត្រៃយ៍នៅថ្ងៃ 9 ដុល្លារ ឆ្នាំ 1975 ដែលយើងខ្ញុំលើកម្សិលមិញនេះ នៅពេលដែលបងពលគឺពលពតកិត្តនីយអំពីមិត្តមានឈ្មោះដើមច័ន្ទចក្រីកថាគំទៅជឿអសន្តិសុខនោះពេកនោះយើងគិតតាមខ្សែបកកិត្តលេងចេញអញ្ចឹងទៅវិញដូច្នេះព្រះអញ្ញាគង់ឃើញបញ្ហានេះនឹងនេះដូច្នេះសរុបមកការងារដែលសន្តិបាលនេះវារៀលដាលខ្ញុំជឿថារៀលដាលចាប់មនុស្សក្រៅច្បាប់ ជាបញ្ហាដែលយើងខ្ញុំចូលមកអន់ក្បាលទទួលទោះទន់នៅចំពោះមុខអង្គជំនុំជម្រះគឺចាប់មនុស្សក្រៅប្រព័ន្ធច្បាប់ទាំងខុសទាំងត្រូវត្រឡប់ទៅវិញសម 21មួយវាកំតិចអចិន្ត្រៃយ៍មជ្ឈិមក៏មានសមាជិកមជ្ឈិមពេញសិទ្ធិក៏មានអចិន្ត្រៃយ៍មជ្ឈិមគឺបងវ៉នសមាជិកមជ្ឈិមពេញសិទ្ធិគឺ ជួជាតិហៅស៊ីរស់ញឹមភូមិភាគពីយប់អីហ្នឹងយើងខ្ញុំមិនគិតថានេះជាសគុណរបស់ស21ចំពោះជាតិប្រជាជនទេខ្ញុំទុកតែជាបញ្ហាពៀលស៊ីពៀលដូច្នេះវាមានលក្ខណៈមួយប្លែកអំពីស21ចាប់អ្នកស្លូតត្រង់ដោយយ៉ាងសាស្ត្រាចារ្យភីងតុនគ្រូខ្ញុំដោយយ៉ាងបងរតគុត
doctor paid rokut do yang ai nam chau sei khok khnie mien sa tiet khok khnie do chneh a som 21 ni vi chbok chbal sarop ma veng chi opakop rajka vana athon robas pak komunis kampuchea khnyom chi opakop rajka robas ke ni chi tuh ton dai khnyom aun kbal mo totul ong chumnum jumreah muk chet prachechon kampuchea teng mul nai thai ni Let me put my question very simply. Did you or did you not find security work interesting? Simple question. ថ្នាក់គ្រូប្រធានគ្រូកសលខ្ញុំមកនៅភ្នំពេញនឹងចេះទៅដើររើសដែរអីបានយកទៅទុកនៅក្នុងអង្គស៊ីក្លូពេឌីបារាំងមកតំណប់ក្បាលប្របិនប្របិនណាណៃខ្ញុំប្រមូលយកទៅទុកបដាប់សម្រាប់ពិសោធន៍អារិទ្ធមៀតក៏ខ្ញុំយកទៅទុករហូតដល់មេខ្ញុំកាត់សើចដូច្នេះការដែលខ្ញុំចាប់អារម្មណ៍មែនទែនគឺគ្រូប៉ុន្តែមិនបានទៅគ្រូមកអាចចង្រៃយោយណាណេះទៅវិញសូមជម្រាបអញ្ចឹង In the summer of 1975, let's say June, July, August 1975, had you heard of a man by the name of Alan Dulles? Certainly, he was the former director of the American CIA, Alan Dulles. CIA, Alan Dulles. Yes, that was my next question. Are you aware that he wrote a book which in English is called The Craft of Intelligence, but in French the translation is, and I'll speak in French, Les Techniques du Renseignement. My question is, did you have or read a copy of this book before you started work at S21? ខ្ញុំ សូម ជម្រាប លោក ព្រះ អញ្ញា ដោយ ត្រង់ ថា សៀវភៅ Technique de Renseignement របស់ Alan Dulles ខ្ញុំ ប្រមូល បាន 2 ក្បាល មួយ ក្បាល ខ្ញុំ ជូន ទៅ មេ ខ្ញុំ លោក គ្រូ សាន់ សេន មួយ ក្បាល ខ្ញុំ ទុក ប៉ុន្តែ អត់ មាន ពេល បាន អាន So, you were collecting books before you started work at S21. One of those books was on the CIA. One of those books was on the KGB. And you are telling us that you didn't read either of them. They weren't interesting to you. Is that correct? Have I understood it correctly? Main, when you be men jump around main. Along the loss got to say, be room tap near your put the mean, Barbara J. Wing, Manu strike, be wing, be a beer, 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 be
nâng chậm nhịp mùi mời cho mưa lắng đôi mình chậm ròng còn gì bị ca sầm ngắt đó là khăng bê xong bây giờ bật thiên này thì bắt đây Eisenhower có đa rô xong bây giờ bật thiên này thì bắt đây Eisenhower có đa rô tí sạc ca xe à tầm bồn để là lắng đôi loa thơm khơi như thế đôi chỉ mình miên bây giờ Eisenhower không cầm bàn ăn hay à ca sĩ bế nó càng tích chuyện tịnh nịp đồ răng xanh như mong bà lắng đôi loa không đồ rì ca bà mê được mê thả mơ nhà mong nắng cấm có chun tới hay sum khăn càng nhiên là nông viên mình ăn nhặt ở khom ăn ấy chẳng bị gì That answer is a little confusing for me. If you say you didn't read the book by Alan Dulles, how are you able to give us a quote from the book about what he said concerning President Eisenhower? I didn't understand that. Đối với nơi khẳng đạo, khi bạn ăn chọc hay mình dục chất tục đạo thì xong đây miên mên, xong đây đang đo lo sinh dị nâng, miên, khâm chăm. Bởi vì càng nạp bà ra chí, mình đang đo lo tổ bố kia hay sạch chí xì á. You've told us earlier this morning that you found torture books at the old police judiciaire. Can you tell us what those books contained? Đất đào đài, đức an là tầm bông tích hay là trong một chóc trong khinh cái đạo rút bạp. Đức dịp bạp, nâng chung xây thế, mệt. Hai bạp nâng dê thạ. Mình nhắc dương váy, xuôi trong lời, trái đặng mình tiền. Đó chập khó ta nâng à tôi khó trời. Nì, bánh hà mùi. Không có tốt cháu đâu, vì ổn miên bếp chìm liếp lúc đôi trăng, ổn miên bếp an đi. Hãy xung bình chạy thả khi mà sao phải mong sử phư đại xung bây giờ sử phư màu bị sọc kênh để lấy ninh ta xê tâm rõng có an màn ơ mà là đi ăn phong tiết đi communism có khi mà bàn an miên, miên nâng nông khi mà bàn an tầm tích sử phư thả Leninism ສະຫນາດໃດບໍ່ສະຕາລິນໃຫ້ຂ້ອຍຈໍາບັນມາຄລຽເດອັນນີ້ຄືຂ້ອຍບັນອ່ານແມ່ນໂດຍຊັ້ນໃຫ້ວິອັດມີເປລມາງ່າຍມາງ່າຍວັດລະເມດປ້າອັດມີເປລອ່ານອ້ອງເອລະດອດເປລຖືພິສາອາຫານថ្ងៃຕ້ອງໃຫ້ອ້ອງຈໍາແຮງສະຫຼາດດະບົງປະກາດສໍາລະດັ່ງໃດພິສາថ្ងៃຕ້ອງລະຫົດດໍມອງ 1 កន្លះສຽນນີ້ສົມອັນເຈີນໂຈລວິ່ງໃຫ້ອະນຸລະມະຕີຄົງແຂງឲ្យນ້ອມໄປຈຸນໄປຈອບຈອດຕໍ່ການປະຕູຂອງຈໍາໃຫ້ឲ្យນ້ອມກອດມາວິ່ງໃນឲ្យບານມົນມອງ 1 កន្លះໃນຣຸສຽນນີ້